ឲ្យតែនៅតែព្យាយាមសិក្សារៀនសូត្រមួយទៀតចំណេះវិជ្ជាក៏មិនមែនតែកើតឡើងសម្រាប់តែការសិក្សានៅក្នុងថ្នាក់ដែរសម្រាប់ចំណេះវិជ្ជាយើងអាចកើតមានគ្រប់ទីកន្លែងទាំងអស់បរិយាកាសជុំវិញខ្លួនយើងសឹកសឹងតែជាចំណេះវិជ្ជាក្នុងការក្រេបទីជក់យកអញ្ចឹងបងប្អូនទាំងអស់គ្នាធ្វើយ៉ាងណាខិតខំសិក្សារៀនសូត្រជាចុងក្រោយលោកបងចង់សួរលោកបងប្អូនទាំងអស់គ្នាពីទំនួលអំបញ្ញមិញតើប្រធារៈលោកសួរបងប្អូនសួរថាដើម្បីបានជាសិស្សល្អតើបងប្អូនគួរធ្វើយ៉ាងណាខំសិក្សារៀនសូត្រចុះធ្វើជាកូនល្អបងប្អូនគួរធ្វើយ៉ាងណាបងសូមថ្លែងទាំងអស់គ្នាអើដើម្បីធ្វើជាកូនល្អធ្វើជាសិស្សល្អអង្គសិក្សារៀនសូត្រស្ដាប់លោកគ្រូអ្នកគ្រូចុះបន្តាមអំបញ្ញមិញតែលោកបងផ្ដាំផ្ញើនោះថានៅពេលដែលបងអូនមកសិក្សារៀនសូត្របងអូនគួរធ្វើយ៉ាងណាចំពោះម្ដាយឪពុកយើងជំរាបលាម្ដាយឪពុកមករៀនចុះនៅពេលដែលបងអូនត្រឡប់ទៅផ្ទះវិញតើបងអូនគួរធ្វើយ៉ាងណាជំរាបទួយជំរាបប្រាប់ថាម្ដាយពុកម៉ែខ្ញុំមកពីសាលារៀនវិញហើយមិនត្រឹមតែយើងមករៀនឬក៏ទៅរៀនទេទៅដល់ទៅកន្លែងណាក៏ដោយបងគួរណាស់តែឲ្យដំណឹងម្ដាយឪពុកយើងឲ្យបានដឹងកុំចេះតែដើរអត់ប្រាប់គាត់ណាបងព្រោះដើរទៅណាមកណាសូមឲ្យបងឲ្យដំណឹងម្ដាយឪពុកព្រោះម្ដាយឪពុកគាត់បារម្ភធ្វើឆ្អាលចំពោះយើងទាំងអស់គ្នាហើយចឹងពេលវេលាក៏រំកើទៅច្រើនដែរហើយកម្មវិធីបន្តទៀត